អ្នកទាំងអស់គ្នាដឹងអត់ថាយើងអាចប្រើប្រាស់កាតធនាគារមួយទៅដកប្រាក់ជាមួយនឹងទូ ATM របស់ធនាគារផ្សេងមួយទៀតបានតាមរយៈប្រព័ន្ធ CSS នៅក្នុងដៃខ្ញុំនេះគឺជាកាត CSS របស់ធនាគារប្រៃសណីកម្ពុជាដែលយើងអាចសម្គាល់បានតាមរយៈ logo CSS ដែលមាននៅលើកាតដូច្នេះខ្ញុំនឹងយកកាតនេះទៅដកប្រាក់ជាមួយនឹងទូ ATM របស់ធនាគារ Canadia ដំបូងយើងត្រូវដាក់កាតចូលទៅក្នុងម៉ាស៊ីន ATM ជ្រើសរើសយកភាសាវិលលេខកូដសម្ងាត់ជ្រើសរើសប្រភេទប្រតិបត្តិការដែលយើងត្រូវការបញ្ចូលចំនួនទឹកប្រាក់ជាការស្រេចក្រោយពីការដកប្រាក់យើងក៏អាចធ្វើប្រតិបត្តិការផ្សេងទៀតបានផងដែរដូចជាផលិតសមតសាច់ប្រាក់ការទេប្រាក់និងផ្ដោតលេខសម្ងាត់ជាដើមយើងក៏អាចប្រើកាត CSS នេះដើម្បីធ្វើប្រតិបត្តិការជាមួយនឹងទូ ATM របស់ធនាគារនិងគ្រឹះស្ថានហិរញ្ញវត្ថុផ្សេងៗទៀតដែលជាសមាជិកទាំង40របស់ប្រព័ន្ធ CSS ផងដែរ